បានមកដល់ព្រះគង់អ៊ីមហើយ យើងថតរូបយើង ហើយ ថត face ហ្នឹងទៅហើយចាំថតវីដេអូទៀតទៅអាហ្នឹងគេរូបយើងខ្ញុំមកដល់ អឺ ហើយ គឺអ្វីដែលចាប់អារម្មណ៍ជាងគេគឺដើមឈើអស់នេះឯងគេកាត់ឲ្យដុះខ្ចីល្អដល់ហើយអឺនោះនៅឆ្ងាយណាស់ឆ្លាក់ជាអក្សរបានអឺនេះអាស័យនេះក៏គួរចាប់អារម្មណ៍ដែរណាអាស័យនេះហ្នឹងហើយក៏ល្អមកលេងនៅទីក្រុងសានយ៉ាទីក្រុងធំទី2របស់កោះហៃណាន អ្វីដែលចាប់អារម្មណ៍គ្រឿងសមុទ្រស្រស់ល្អធូរថ្លៃបន្លែផ្លែឈើស្រស់នៅផ្សារញ៉ាំទៅដឹងថាស្រស់ត្មងគ្រឿងសមុទ្រអកន្លែងនេះមួយគឺចាប់អារម្មណ៍